Hello បាទសូមជម្រាបសួរ all pro ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាំងតែគ្រប់គ្រងនៅ channel របស់ខ្ញុំឥឡូវគឺដូចជាពាក្យសន្យាខ្ញុំអញ្ចឹងគឺខ្ញុំនឹងដូរឈ្មោះ channel អូខេតើខ្ញុំនឹងដូរ channel របស់ខ្ញុំទៅជាអីវិញអូខេឥឡូវយើងមុននឹងចូលទៅមើល channel របស់ខ្ញុំគឺខ្ញុំចង់ shout out នៅ channel all proបាទជា2 3 channel ទៀតសិនអូខេបើសិនជា all pro ជួយចុច subscribe ម្នាក់មួយផងពេលដែលខ្ញុំនិយាយទៅអូខេ channel មុនដំបូងគឺ channel នេះអូខេគឺ channel ចន្ទធីរាបាទឈ្មោះស្តៀងដូចខ្ញុំដែរអូខេគឺសូមបងប្អូនកុំភ្លេចជួយចុច subscribe គាត់ម្នាក់មួយគឺ channel របស់គាត់មានបទចម្រៀងខ្មែរសងគឺបាទគឺខ្មែរសងគាត់ផុសអូខេកុំភ្លេចជួយចុច subscribe ម្នាក់មួយផងបាទចុចពាក្យ subscribe ហើយចុចលើសញ្ញាកណ្ដាលឲ្យគាត់ម្នាក់មួយអូខេហើយ channel មួយទៀតគឺនេះ channel pro mr style គាត់បានក៏100 subscribe ហើយគឺ70គឺ7នេះហើយអូខេ7គ្រប់របស់គាត់ដែរហើយកុំភ្លេចជួយចុច subscribe ហើយចុចលើសញ្ញាកណ្ដឹងឲ្យប្រមីសាខ្មែរស្ដាយមួយផងអូខេគាត់មានផុសពីបតរីមេកជាច្រើនហើយ channel មួយទៀតគឺនេះគឺ pro ដែលកំពុងតឡាយគឺ new song share of speaker អូខេនេះ channel របស់គាត់កំពុងតឡាយហ្មងខ្ញុំចូលមើលដែរចូលមើលបានបន្តិចដែរមិញ channel របស់គាត់គឺនេះគឺមានផុសច្រើនគឺមានណាគឺមានណាបតីមេឃហើយគាត់កំពុងតែរៀបចំគាត់ចែកកាតចែកកាតឲ្យអ្នកដែលចុច subscribe គាត់គឺគាត់ចែកកាត15ដុល្លារចំពោះអ្នកដែលចុច subscribe គាត់នឹងចាប់រង្វាន់ឲ្យនៅពេលដែលគាត់បាន1000 subscribe គឺជិតគ្រប់ហើយបាទតើប្រមាណទេ subscribe គាត់ចាំមើលអូគាត់ដាក់ឲ្យផងគាត់បាត់តែគាត់ដូចជាបាន800ជាងហើយបើមិន800ក៏900ដែរ channel របស់គាត់គឺចិត្តគប់ហើយពេលគាត់នឹងចាប់ការដល់យើងហើយហើយ channel ចុងក្រោយគឺ channel នេះ channel អូខេ channel original song of speaker គឺបងខ្ញុំផ្ទាល់តែ subscribe តិចអញ្ចឹងខ្ញុំអត់តាមផុសវីដេអូអីនេះគឺមានផុសពីបត remix ហើយនឹងរបៀបធ្វើឲ្យ SL Studio ប្រៀបពីរបៀបធ្វើ SL Studio គឺ11និង12អូខេគឺមានប៉ុណ្ណឹងទេឥឡូវបងប្អូនចង់ដឹងហើយថា channel របស់ខ្ញុំឈ្មោះអីហើយអូខេឥឡូវគឺ channel របស់ខ្ញុំបានដូរឈ្មោះទៅជា ProKPTបងប្អូនប្រកាសឆ្ងល់ហើយថាខ្ញុំនឹងហេតុអ្វីបានជាដូរទៅ Pro KVT វិញ Pro នឹងបងប្អូនបើសិនជាបងខ្ញុំគឺហើយខ្ញុំ Pro គឺខ្ញុំមានថាខ្ញុំនឹងប្អូនគាត់ប្អូនគាត់ហើយគឺខ្ញុំអត់បានដាក់ឈ្មោះខ្ញុំដោយសារដាក់ទៅខ្ញុំនឹងជន់ Channel គេឆើណាអញ្ចឹងហើយធ្វើឲ្យខ្ញុំនឹងអត់រាំង Channel របស់ខ្ញុំអត់រាំងអញ្ចឹងបងប្អូន search ចង់ search ចុច Subscribe ឬមើលវីដេអូរបស់ខ្ញុំក៏អត់សូវរាំងដែរអញ្ចឹងក៏ខ្ញុំអត់បានដាក់ឈ្មោះខ្ញុំ
ខ្ញុំដាក់ Pro KVT KVT គឺជាអសរកាត់នៅក្នុងខេត្តរបស់ខ្ញុំគឺខ្ញុំនៅខេត្តកំពង់ធំអញ្ចឹងខ្ញុំដាក់ KVT ទៅមកតែម្ដងទៅមុនមកខ្ញុំកំពុងដាក់ Pro Thera KVT អញ្ចឹងតែដោយសារខ្ញុំខ្លាចជន់ Channel គេហើយ Channel ខ្ញុំអត់រាំងអញ្ចឹងក៏ខ្ញុំបិទទៅគឺខ្ញុំអត់ដាក់អញ្ចឹងគឺខ្ញុំមាន update profile នេះខ្ញុំ update ឲ្យ update ទាំង cover ទាំង profile picture profile អូខេវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយ channel របស់ខ្ញុំជិតគ្រប់ 1,000 subscribe ហើយខ្ញុំពិតជាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាមែនខ្ញុំមានតែរៀបដល់10បាទសូមអរគុណសូមអរគុណសូមអរគុណគឺអរគុណខ្លាំងមែនតើខ្ញុំនៅខ្វះតែនិយាយជារួមគឺ80 subscribe ទៀតគឺខ្ញុំទទួលបាន 1,000 subscribe ហើយអូខេ 1,000 subscribe អូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេវីដេអូក្រោយខ្ញុំនឹងចាញ់វីដេអូខ្ញុំចាញ់វីដេអូអូខេចាញ់វីដេអូផ្សេងផ្សេងទៀតដូចជាអូខេហ្គេមនេះគឺជាអត់សូវមានអ្នកមើល300ហ្គេមឈ្មោះរបស់វាហ្នឹងនេះបើសិនខ្ញុំលេងហ្គេមទៅអត់សូវមានអ្នកមើលអញ្ចឹងខ្ញុំប្រហែលចេញវីដេអូដែរតែអីខ្ញុំនៅនឹងបាន subscribe 1000ហើយខ្ញុំនៅតែមានកម្លាំងចិត្តដើម្បីធ្វើព្រោះអីនៅមានអ្នកចាំមើលរបស់ខ្ញុំអូខេវីដេអូនេះគឺមានប៉ុណ្្នឹងបាទសូមអរគុណសូមជម្រាបលាកុំភ្លេចចុច subscribe លើ Pro KPT 1អូខេបាយបាយសូមជម្រាបសួរអ្ហ៎សូមអូខេនិយាយខោសូមជម្រាបសួរបាយបាយសូមជម្រាបសួរអូខេនិយាយខោបាទសូមទុកបាទបាយបាយសូមជម្រាបលា All Pro បងបងកុកម៉ែបងប្អូនទាំងអស់គ្នាបាយបាយ